អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីសួស្តីសានឹងស្វាមីអោបគ្នារំភើបផងសើចផងញឹមផងពេលទទួលដំណឹងល្អកាលពីពេលថ្មីថ្មីនេះតារាសម្ដែងលោកថូមីនិងតារាចម្រៀងស្រីស៊ូវីសាបានដឹកដៃគ្នាចូលរោងការរហូតមកដល់ពេលនេះជីវិតប្តីប្រពន្ធរបស់អ្នកទាំងពីរមើលទៅពិតជាមានសុភមង្គលកាន់តែខ្លាំងក្រោយពីរៀបការរួចមិនទាន់បានប៉ុន្មានផងស្រាប់តែអ្នកទាំងពីរបានទៅក្រេបទឹកឃ្មុំនៅឯប៉ៃអឺរ៉ុបដោយមើលពីសកម្មភាពរបស់លោកថូមីពិតជាបានមើលថែនិងស្រឡាញ់ភរិយាយ៉ាងខ្លាំងស្ទើរតែគ្រប់ពេលធ្វើឲ្យ fan ជាច្រើនពេញចិត្តយ៉ាងខ្លាំងដោយឡែកនៅល្ងាចថ្ងៃទី24ខែកុម្ភៈឆ្នាំ2020នេះស្រាប់តែមានដំណឹងល្អសម្រាប់ជាចំណងដៃអ្នកទាំងពីរក្រោយពីរៀបការរួចគឺពួកគេមានកូនហើយហើយគណនី Facebook របស់ស្វាមីអ្នកនាងស៊ូវីសាបានសរសេររៀបរាប់ថាក្នុងមួយជីវិតរបស់ខ្ញុំថ្ងៃនេះហើយគឺជាថ្ងៃដែលខ្ញុំសប្បាយចិត្តបំផុតដែលមិនអាចយកអ្វីមកថ្លែងបានឡើយអរគុណប្រពន្ធសម្លាញ់ដែលបានផ្ដល់កាដូដ៏មានន័យមួយនេះមកឲ្យគ្រួសារយើងដែលជាកាដូដ៏មានតម្លៃកាត់ថ្លៃពុំបានបងសប្បាយចិត្តខ្លាំងណាស់រកពេលអីនិយាយមិនចេញទេបងពិតជាស្រឡាញ់អូនខ្លាំងណាស់ប្រពន្ធសម្លាញ់បងសូមសន្យាថានឹងមើលថែរក្សាអូននិងកូនកូនយើងឲ្យមានសេចក្តីសុខនិងសុខសុភមង្គលជារៀងរហូតបងប្អូនអើយខ្ញុំខ្លាចជាប៉ាគេហើយខ្ញុំមានកូនហើយចង់ប្រាប់ពិភពលោកនេះថាខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំណាស់ស៊ូវីសាដេឌីម៉ាមីអញ្ចឹងបានឆ្ងល់ណាស់ហេតុអីខ្ញុំឃ្លានតាមមជូរនិងក្អួតរហូតឥឡូវអស់ចម្ងល់ហើយភ្លាមនោះដែរអ្នកនាងស៊ូវីសាបានសេហើយបានភ្ជាប់សារមួយឃ្លាថាពីរអ្នកប្តីប្រពន្ធអោបគ្នារំភើបផងសើចផងយំផងមិនដឹងថាអារម្មណ៍មួយនេះនិយាយយ៉ាងណាឲ្យត្រូវនោះទេក្រោយពីឃើញដំណឹងល្អនេះហើយអ្នកគាំទ្ររបស់ពួកគាត់ទាំងពីរបានជូនពរស៊ូវីសានិងថូមីឲ្យមានសុខភាពល្អជាពិសេសទីរក់ក្នុងផ្ទៃចាសូមជួយរួមអបអរផងពេលនេះអ្នកនាងស៊ូវីសាគឺមានផ្ទៃពោះហើយក្រោយពីពួកគាត់រៀបការបានរយៈពេលប៉ុន្មានខែនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា